មកជូនដោយ Wycam Wycam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជាប្រិមត្តរតេសនិកជនជាទីមេត្រីថ្ងៃនេះគឺជាថ្ងៃប្រហ័ស400ខែចែកឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី1ខែមេសាឆ្នាំ2021អង្គភាពសាព័ត៌មាន SVMU សូមជូននូវព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗដែលជាដំបូងតេតិននឹងសេចក្តីប្រកាសព័ត៌មានពីក្រសួងសុខាភិបាលថ្ងៃនេះបានរកឃើញអ្នកឆ្លងជំងឺ COVID-19 ថ្មីចំនួន37នាក់និងជាសះស្បើយ49នាក់នៅប្រកាសទី1ខែមេសាឆ្នាំ2021នេះក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការរកឃើញអ្នកឆ្លង COVID-19 ថ្មីចំនួន37អ្នកថែមទៀតដែលសង្កត់ធ្ងន់តែជាករណីឆ្លងក្នុងសហគមន៍យោងតាមសេចក្តីប្រកាសព័ត៌មានដែលអង្គភាពសារព័ត៌មាន SVMU ទទួលបានមុននេះបន្តិចបានបញ្ជាក់ថាអ្នកឆ្លងសរុបមានចំនួន37អ្នកក្នុងនោះ35អ្នកជាការឆ្លងក្នុងសហគមន៍និង2អ្នកជាអ្នកដំណើរមកពីបរទេសក្រសួងសុខាភិបាលនៅថ្ងៃទី1ខែមេសាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសពីការព្យាបាលជំងឺ COVID-19 ចំនួន49អ្នកជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យផងដែរសូមបញ្ជាក់ជូនថាគិតត្រឹមម៉ោង 7:00 នាទីព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន 2,477 នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន 1,240 នាក់និងអ្នកកំពុងសម្រាប់ព្យាបាលមានចំនួន 1,219 នាក់និងស្លាប់14នាក់ទស្សនិកជនជាទីក្រុមក្រសួងសុខាភិបាលបានបញ្ជាក់ថាស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំម្នាក់ទៀតបានស្លាប់ដោយសារជំងឺ COVID-19 ដែលនេះជាករណីទី13នៅយប់ថ្ងៃទី31ខែមីនាឆ្នាំ2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីករណីស្លាប់ស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំដោយសារជំងឺ COVID-19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាយោងតាមរបាយការណ៍ពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំដែលរស់នៅក្នុងឃុំបឹងសាឡាំងសង្កាត់ខណ្ឌសេកៅរាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតដោយសារជំងឺ COVID-19 វេលាម៉ោង 14:40 នាទីរសៀលនៅថ្ងៃទី31ខែមីនាឆ្នាំ2021នៅថ្ងៃទី30ខែមីនាឆ្នាំ2021ស្ត្រីខាងលើត្រូវបានរកឃើញថាមានវិជ្ជមានវីរុស COVID-19 ដោយមន្ទីរពិសោធន៍វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាហើយស្ត្រីខាងលើនេះត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនៅថ្ងៃទី30ខែមីនាឆ្នាំ2021នេះដែរជំងឺមានស្ថានភាពធ្ងន់ធ្ងរតាំងពីថ្ងៃចូលសម្រាប់ដំបូងដោយសារតែគាត់មានជំងឺប្រចាំកាយដូចជាជំងឺទឹកនោមផ្អែមប្រភេទ1ជំងឺខ្សោយតម្រងនោមធ្ងន់ធ្ងរដំណាក់កាលចុងក្រោយដែលអាចជាមូលហេតុបណ្តាលឲ្យអ្នកជំងឺនេះធ្លាក់នៅក្នុងស្ថានភាពធ្ងន់ធ្ងរបើទោះបីជាក្រុមគ្រូពេទ្យបានខិតខំយកចិត្តទុកដាក់ជួយសង្គ្រោះព្យាបាលតាមបច្ចេកទេសដោយរួមផ្សំការប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមផងនោះនៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានហើយគាត់បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី31ខែមីនាឆ្នាំ2021វេលាម៉ោង 14:40 នាទីរសៀលការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យស្ត្រីជនជាតិខ្មែរអាយុ28ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារតែវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងររលាកសួតទាំងសងខាងដោយសារ COVID-19 លើអ្នកជំងឺទឹកនោមផ្អែមប្រភេទ1និងជំងឺខ្សោយតម្រងនោមធ្ងន់ធ្ងរដំណាក់កាលចុងក្រោយក្រសួងសុខាភិបាលសូមចូលរួមសោកស្ដាយជាពន់ពេញនិងសូមចូលរួមមរណទុក្ខយ៉ាងក្រៀមក្រំជាទីបំផុតជាមួយនឹងក្រុមគ្រួសារសពអាស្រ័យហេតុដោយបានជម្រាបជូនខាងលើនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានលោកនាយនាងជាទីមេត្រីក្រសួងសុខាភិបាលបានបញ្ជាក់ថាស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំម្នាក់ទៀតបានស្លាប់ដោយសារជំងឺ COVID-19 ដែលជាករណីទី14នៅយប់ម៉ោង 11:00 នាទីថ្ងៃទី31ខែមីនាឆ្នាំ2021ក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីករណីស្លាប់ស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំដោយសារជំងឺ COVID-19 ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបថាយោងតាមរបាយការណ៍ពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបានឲ្យដឹងថាស្ត្រីជនជាតិខ្មែរអាយុ56ឆ្នាំដែលរស់នៅសង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញបានស្លាប់បាត់បង់ជីវិតដោយសារជំងឺ COVID-19 វេលាម៉ោង 16:50 នាទីល្ងាចកាលពីថ្ងៃទី27ខែមីនាឆ្នាំ2021ស្ត្រីខាងលើត្រូវបានរកឃើញថាមានវិជ្ជមានវីរុស COVID-19 ដោយមន្ទីរពិសោធន៍វិទ្យាស្ថានប៉ាស្ទ័រកម្ពុជាហើយស្ត្រីខាងលើក៏ត្រូវបានដាក់ឲ្យសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអ្នកជំងឺ
ជនជាតិខ្មែរអាយុ 56 ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងធ្ងន់ធ្ងរបណ្ដាលមកពីវីរុស COVID-19 ក្រសួងសុខាភិបាលសូមចូលរួមចំណែកសោកស្ដាយជាពន់ពេកនិងសូមចូលរួមមរណៈទុកយ៉ាងក្រៀមក្រំជាទីបំផុតជាមួយក្រុមគ្រួសារសពអាស្រ័យហេតុដោយបានជម្រាបជូនខាងលើនេះសូមសាធារណជនមេត្តាជ្រាបជាពលរដ្ឋ លោកនាងជាទីមេត្រីនៅរាត្រីថ្ងៃទី31ខែមីនាឆ្នាំ2021សម្ដេចពីជ័យសេនាទីបាញ់បានចូលរួមក្នុងពិធីប្រគល់ទទួលវ៉ាក់សាំងស៊ីណូហ្វាមដែលជាជំនួយមហាមិត្តចិនជូនមកកម្ពុជា នៅវេលាម៉ោង 23:23នាទីយន្តហោះដឹកវ៉ាក់សាំងកូវីដ-19ស៊ីណូហ្វាមចំនួន70,000 ដូសរបស់រាជរដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតចិនបានមកដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញ ក្រមអធិបតីភាពសម្ដេចពីជ័យសេនាទីបាញ់អបនយុរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិតំណាងដល់ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងឯកឧត្តមវង្សវុនធាននាយកៈរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក្នុងពិធីប្រគល់ទទួលវ៉ាក់សាំងនោះដែរក៏មានការចូលរួមពីឯកឧត្តមមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាល លោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងសុខាភិបាលលោកជំទាវយុសម្បត្តិនិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតអាយដាំវ៉ាងវុនធានអាយអគ្គរដ្ឋទូតសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍ថាមូលហេតុដែលរដ្ឋាភិបាលចិនផ្ដល់ជូនវ៉ាក់សាំងស៊ីណូហ្វាមមកកាន់កម្ពុជាគឺជាការផ្សារភ្ជាប់ទំនាក់ទំនងល្អរវាងរដ្ឋាភិបាលទាំងពីរហើយទំនាក់ទំនងនេះវាន
ថាប្រទេសចិនមានគោលនយោបាយមនុស្សធម៌ខុសពីបណ្ដាប្រទេសមហាអំណាចមួយចំនួនដែលមិនបើកភ្នែកឈរមើលប្រទេសកំពុងអភិវឌ្ឍមានកម្រិតទាបនិងមធ្យមនោះឡើយដោយបច្ចុប្បន្នប្រទេសចិនបានផ្ដល់ជំនួយវ៉ាក់សាំងការពារជំងឺកូវីដ-19 ទៅដល់ប្រទេសជាង40នៅលើសកលលោករួមទាំងកម្ពុជាផងដែរតែថ្ងៃអនាគតអាយដាមអាយកៈរដ្ឋទូតជឿថាកម្ពុជានឹងទទួលបានជំនួយពីរដ្ឋាភិបាលចិនបន្ថែមទៀត លោកត្រាតៃរីរដ្ឋាភិបាលកម្ពុជាយកឈ្នះលើជំងឺកាចសាហាវមួយនេះបានជាស្ថាពរអាយដាមក៏សូមជូនពរដល់ប្រជាជនកម្ពុជាទូទាំងប្រទេសឲ្យជួបតែសំណាងល្អប្រឹងប្រែងទប់ស្កាត់ការពារខ្លួនពីជំងឺកូវីដ-19 តាមការណែនាំរបស់រីរដ្ឋាភិបាលកម្ពុជាដោយឡែកសម្ដេចវិជ័យសេនាធិបតីឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិតំណាងដល់ខ្ពង់ខ្ពស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជា ក៏បានថ្លែងអំណរគុណដល់រដ្ឋាភិបាលនិងប្រជាជនចិននៅជានិច្ចការនៅជាមួយកម្ពុជារួមសុខរួមទុក្ខជាមួយគ្នារហូតឈានដល់ការកំណត់ជោគវាសនារួមនេះផងដែរហើយកិច្ចសហប្រតិបត្តិការល្អនេះក៏នឹងបន្តទៅមុខឥតឈប់ឈរតាមរយៈនយោបាយការទូតរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលកំពុងតែអនុវត្តស្រាប់ បន្ថែមពីលើការថ្លែងអំណរគុណដល់សមាភិកគីចិននិងសម្ដេចក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋការពារខ្លួនដែលអនុវត្តតាមវិធានការ៣ការពារ៣កុំនិងកុំជឿតាមការខុសស្នាអកុសលណាមួយដែលនាំឲ្យខ្លួនមានទុក្ខទោសតាមច្បាប់បានកំណត់សូមបញ្ជាក់ផងដែរថាក្រៅពីពិធីប្រគល់ទទួលវ៉ាក់សាំងចិត្តសម្មើនោះនេះសមាភិកគីទាំងពីរក៏បានចុះអនុសារណៈយោគយល់គ្នាក្រោមអធិបតីភាពសម្ដេចវិជ័យសេនាធិបតីនិងអាយដាមវ៉ាងវិនធាន រវាងអាយដាមមេបញ្ជាការកងទ័ពកម្ពុជានិងអាយដាមមេបញ្ជាការកងទ័ពការពារជាតិចិនផងដែរទស្សនវិកជនជាទីមេត្រីសាលារដ្ឋធានីភ្នំពេញបានដាក់ចេញនៅសេចក្តីសម្រេចស្ដីពីបំរាមកចចាប់ពីម៉ោង8យប់រហូតដល់5ទៀបភ្លឺជាផ្លូវការ នៅព្រឹកថ្ងៃប្រហ័ស្ទី1ខែមេសាឆ្នាំ2021នេះសារព័ត៌មាន SBM News ទើបទទួលបានសេចក្តីសម្រេចមួយរបស់សាលារដ្ឋធានីភ្នំពេញដែលបានចេញសេចក្តីសម្រេចជាផ្លូវការចំពោះបំរាមកចដែលចែងក្នុងអនុក្រឹត្យលេខ 57 អនក្របកចុះហត្ថលេខានិងដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃទី 31 ខែមិនិលឆ្នាំ 2021 ដោយប្រមុខរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែននៅក្នុងសេចក្តីសម្រេចនោះដែរបានធ្វើការ កំណត់កោចរបស់ប្រជាជនអាជីវករតូបលក់អាហារអាហារដ្ឋានហាងកាហ្វេ
ហាងភេសជ្ជៈភោជនីយដ្ឋានសណ្ឋាគារឬអាហារដ្ឋានលក់ភេសជ្ជៈគ្រឿងស្រវឹងចាប់ពីម៉ោង8យប់ដល់ម៉ោង5ទៀបភ្លឺជាកំហិតប៉ុន្តែទីតាំងអាជីវកម្មទាំងនោះអាចធ្វើការវេចខ្ចប់បាននិងហាមឃាត់ដាច់ខាតការជួបជុំការប្រមូលផ្ដុំគ្នានានាទោះយ៉ាងណាក្ដីសេចក្ដីសម្រេចនេះក៏បានកំណត់លើកលែងដល់ចំណុចមួយចំនួនដែរដូចជា1ការធ្វើដំណើរដោយមូលហេតុសុខភាពបន្ទាន់និងមូលហេតុចាំបាច់ក្នុងគ្រួសារដែលមានលិខិតបញ្ជាក់ឬអនុញ្ញាតពីអាជ្ញាធរដែលនៅជិតបំផុត2ការធ្វើដំណើររបស់បុគ្គលិកក្រុមគ្រូពេទ្យទាំងរដ្ឋនិងឯកជនមន្ត្រីរាជការមន្ត្រីពន្លត់អគ្គីភ័យកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទដើម្បីបំពេញបេសកកម្មជួយស្ថាប័នឬអង្គភាព3ការធ្វើចរាចរណ៍របស់រថយន្តកុងតេន័ររថយន្តដឹកទំនិញរថយន្តបាញ់បេតុងរថយន្តបម្រើឲ្យការដឹកជញ្ជូនទំនិញគត់គង់ការដ្ឋានសំណង់រថយន្តដឹកសំរាមសំណល់រឹងនិងសំណល់វេជ្ជសាស្ត្ររថយន្តដឹកជញ្ជូនម្ហូបអាហាររបស់បុគ្គលិកបម្រើសេវាដឹកជញ្ជូន4ការធ្វើដំណើររបស់បុគ្គលិកកម្មករកម្មការិនីទៅទីកន្លែងបម្រើការងារក្នុងសហគ្រាសគ្រឹះស្ថានរោងចក្រឬទីកន្លែងអាជីវកម្មដែលអនុញ្ញាតឲ្យបើកដំណើរការជាធម្មតា5ការធ្វើដំណើរចាំបាច់ផ្សេងៗទៀតដែលមានការអនុញ្ញាតពីអាជ្ញាធរមានសមត្ថកិច្ចចាញ់ហើយពេជ្រសោភាបង្ហាញពីលទ្ធផលតេស្តសម្ណាក់ COVID-19 នៅព្រឹកថ្ងៃទី1ខែមេសាឆ្នាំ2021តារាចម្រៀងប្រចាំផលិតកម្មហងមាសអ្នកនាងពេជ្រសោភាបានបង្ហាញពីលទ្ធផលនៃការធ្វើតេស្តរកជំងឺ COVID-19 បន្ទាប់ពីរកឃើញអ្នកនៅក្នុងទ្រនំហងមាសវិជ្ជមាន COVID-19 តាមរយៈសារដែលផុសនៅលើបណ្ដាញសង្គមបានបង្ហាញច្បាស់ថាតារាចម្រៀងរូបនេះបានរួចផុតពីការឆ្លងកូវីដ-19ហើយពីព្រោះលទ្ធផលតេស្តសម្ណាក់ទាំង3លើករបស់អ្នកនាងគឺអវិជ្ជមានទាំង3លើកក្នុងនោះពេជ្រសោភាបានបញ្ជាក់ថាលទ្ធផលនៃការធ្វើតេស្តលើកទី1ថ្ងៃទី9ខែមីនាឆ្នាំ2021លើកទី2ថ្ងៃទី13ខែមីនាឆ្នាំ2021និងលើកទី3ថ្ងៃទី28ខែមីនាឆ្នាំ2021សត្វតេស្តអវិជ្ជមានទាំងអស់គូបញ្ជាក់ផងដែរថាគិតត្រឹមព្រឹកនេះសមាជិកហងមាសមានអ្នកជាសះស្បើយពីជំងឺ COVID-19 រួមមានតារាចម្រៀងសុគន្ធនីសាវីឌីណៃតពិធីការនីច័ន្ទកែវនិមលអ្នកដឹកនាំរឿងសុងវណ្ណាខណៈកំពុងសម្រាប់ព្យាបាលមានដូចជាតារាចម្រៀងណូបញ្ញារិទ្ធស៊ូវីសាអ្នកដឹកនាំសម្ដែងលោកអ៊ីនទីតូលោកគ្រូភ្លេងសានសវណ្ណឌីនអ្នកដឹកនាំសម្ដែងនិងនិពន្ធលោកលីស៊ិនហ៊ួននិងអ្នកនិពន្ធបទភ្លេងលោកម៉ោមិថុនាដោយសារមេរោគ COVID-19 មានសន្ទុះវាលោកគួរឲ្យព្រួយបារម្ភគិតត្រឹមម៉ោង 11:30 នាទីព្រឹកថ្ងៃទី29ខែមីនាឆ្នាំ2021នេះកម្ពុជារកឃើញអ្នកឆ្លង COVID-19 សរុបចំនួន 2,273 នាក់ក្នុងនោះអ្នកជាសះស្បើយមានចំនួន 1,172 នាក់អ្នកកំពុងសម្រាប់ព្យាបាលនៅមន្ទីរពេទ្យចំនួន 1,087 នាក់និងស្លាប់11នាក់ឯណោះក្នុងស្ថានភាពដ៏បន្ទាន់នេះបានតម្រូវឲ្យរាជរដ្ឋាភិបាលកម្ពុជាសម្រេចទិញយកមន្ទីរពេទ្យស្ត្រីនគរទេពដោយបានបដូរឈ្មោះមកជាមន្ទីរពេទ្យលោកម៉ែសម្រាប់ព្យាបាលអ្នកជំងឺ COVID-19 ខាងក្រោមនេះគឺជាប្រវត្តិត្រួសត្រាសនៃការសាងសង់និងការព្យាបាលរបស់អតីតមន្ទីរពេទ្យស្ត្រីនគរទេពមន្ទីរពេទ្យស្ត្រីនគរទេពត្រូវបានបង្កើតឡើងកាលពីដើមឆ្នាំ2016និងដាក់ឲ្យប្រើប្រាស់កាលពីថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2019ដោយសាងសង់នៅលើទំហំដីប្រមាណ 1.5 ហិកតានិងមានបន្ទប់សម្រាប់ព្យាបាលជាង200បន្ទប់មានទីតាំងនៅសង្កាត់ព្រៃសខណ្ឌអង្គការរាជធានីភ្នំពេញដែលជាការផ្ដួចផ្ដើមគំនិតដំបូងរវាងលោកស្រី Jenny Risky ប្រធានអង្គការ Tabitha កម្ពុជាដែលជាជនជាតិហ្វាំងឡង់និងរដ្ឋមន្ត្រីក្រសួងកិច្ចការនារីលោកជំទាវអង្គុនថាផាវីតាមរយៈការរៃអង្គាប្រាក់សប្បុរសជនទាំងក្នុងនិងក្រៅប្រទេសមន្ទីរពេទ្យស្ត្រីនគរទេពបង្កើតឡើងក្នុងគោលបំណងជួយទៅដល់ស្ត្រីនៅកម្ពុជាដែលពុំមានលទ្ធភាពក្នុងការព្យាបាលជំងឺតាក់ទងនឹងបញ្ហារោគស្ត្រីទោះយ៉ាងដូចជាជំងឺមហារីកសូដានរបស់ស្ត្រីជាដើមការបង្កើតមន្ទីរពេទ្យនេះឡើងដោយសង្ឃឹមថានឹងអាចបញ្ឈប់រាល់
់បញ្ហាលំបាកទាំងឡាយរបស់ស្ត្រីដែលមានភាពអៀនខ្មាស់ព្យាយាមលាក់ជំងឺផ្សេងៗរបស់ខ្លួនការឈឺចាប់ក្នុងចិត្តរបស់ស្ត្រីទុក្ខវេទនារបស់ស្ត្រីដែលមានជីវភាពក្រីក្រនៅកម្ពុជាយោងតាមចំណាររបស់សម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃទី28ខែមីនាឆ្នាំ2021កន្លងទៅនេះបានឲ្យដឹងថាមន្ទីរពេទ្យស្ត្រីនគរទេពនឹងត្រូវប្តូរឈ្មោះទៅជាមន្ទីរពេទ្យលួងម៉ែដើម្បីថ្វាយព្រះបរមរាជកិត្តិយសចំពោះព្រះរាជកិច្ចដឹកនាំប្រកបដោយទស្សនៈរាជធម៌តាមព្រះរាជរំអានព្រះបរមវរក្សត្រព្រះវររាជបិតាឯករាជ្យជាតិខ្មែរព្រះបរមរតនកោជាទីគោរពដ៏ខ្ពង់ខ្ពស់ដោយឡែកស្ថានភាពចំពោះមុខមន្ទីរពេទ្យនេះបានកំពុងព្យាបាលអ្នកជំងឺ COVID-19 លុះដល់ថ្ងៃអនាគតមន្ទីរពេទ្យលួងម៉ែនឹងដាក់ឲ្យប្រើប្រាស់ព្យាបាលជំងឺទូទៅជារៀងរហូតប្រធានសាខាគយខេត្តឧត្តរមានជ័យបិទភ្នែកយកលុយបើកដៃឲ្យក្រុមឈ្មួញនាំគ្នាយករថយន្តស្នាក់លេខខម៉ូធ្វើជាអាជីវកម្មរកស៊ីដឹកជ្រូកឆ្លងដែនខុសច្បាប់ក្រុមឈ្មួញជាច្រើននៅខេត្តឧត្តរមានជ័យបាននាំគ្នាយករថយន្តស្នាក់ខម៉ូដែលជាស្នាក់លេខរបស់ស្ថាប័នរដ្ឋយកមកធ្វើអាជីវកម្មរកស៊ីដឹកជ្រូកឆ្លងដែននិងចរាចរពីខេត្តមួយទៅខេត្តមួយដោយខុសច្បាប់យ៉ាងអនាធិបតេយ្យនិងដោយសេរីតែបែរជាប្រធានសាខាគយនឹងរដ្ឋកោខេតឧត្តរមានជ័យបတ်ភ្នែកខុបខិតជាមួយឈ្មួញដោយលោកដៃយកលុយពីក្រុមឈ្មួញទាំងនោះដាក់ក្នុងហោប៉ៅដោយមិនខ្វល់ពីការខុសច្បាប់ឬយ៉ាងណានោះទេតែកតិនទៅលើករណីនេះដែរយោងតាមប្រភពពីពលរដ្ឋជាអាជីវករនៅខេតឧត្តរមានជ័យបាននិយាយប្រាប់អង្គភាពសារព័ត៌មាន SVM News ឲ្យដឹងថារថយន្តស្លាកលេខខម៉ូ28343ដែលឈ្មួញយកមកប្រើប្រាស់នោះមានឈ្មោះម៉ៅនិងប្រពន្ធឈ្មោះងឹកភួងបានយកមកធ្វើអាជីវកម្មដឹកសត្វជ្រូកជារៀងរាល់ថ្ងៃចេញដំណើរពីលំនៅឋានរបស់ពួកគេពីភូមិគូឃុំកោកមនស្រុកបន្ទាយអំពើខេត្តឧត្តរមានជ័យដើម្បីដឹកជញ្ជូននាំចូលតាមច្រកលបៀងតូចនៅតំបន់ចំការគោស្ថិតនៅស្រុកស្វាយជ័យខេត្តបន្ទាយមានជ័យចំពោះករណីនេះដែរបើយោងតាមប្រភពពីមន្ត្រីការពារព្រំដែនសមត្ថកិច្ចនៅទីនោះបានលួចបង្ហើបប្រាប់អង្គភាពសារព័ត៌មាន SBM News ដោយបាននិយាយថាម្ចាស់រថយន្តបានដឹកសត្វជ្រូករស់ជាញឹកញាប់ឆ្លងកាត់និងបង់លុយឲ្យគេចល័តនិងប៉ូលីសសេដ្ឋកិច្ចប្រឆាំងបទល្មើសនាំចូលដោយខុសច្បាប់ប្រចាំការនៅជាយដែនដែលមិនមានអាជ្ញាធរពាក់ព័ន្ធដូចជាគយចាប់ឃាត់នោះទេតែបែរជាហុចដៃយកលុយតែម្ដងដោយមិនខ្វល់ពីការខុសច្បាប់ហើយបើតាមប្រភពពីអាជីវករមួយទៀតបាននិយាយថាពួកគេជាអ្នករកស៊ីដឹកជ្រូកនិងដឹករបស់របរផ្សេងៗដែរតែមិនត្រូវបានអនុញ្ញាតដឹកជញ្ជូនសត្វជ្រូកបានទេតែចុះហេតុអ្វីម្ចាស់រថយន្តមានស្លាកលេខខម៉ូ28343នេះអាចដឹកបានដោយសេរីទៅវិញនោះគឺមកពីប្រធានសាខាគយនិងរដ្ឋកោខេត្តឧត្តរមានជ័យខុបខិតជាមួយឈ្មួញបើកដៃឲ្យឈ្មួញទៅមានឈ្មោះខុសច្បាប់ប្រើប្រាស់ឡានស្លាកលេខខម៉ូដោយសេរីយ៉ាងនេះពាក់ព័ន្ធនឹងករណីនេះដែរបើតាមសម្ដីលោកស្នងការនគរបាលខេត្តឧត្តរមានជ័យបាននិយាយថាមានឈ្មោះដឹកជ្រូកម្នាក់ឈ្មោះប៉ក់បានអះអាងថាខ្លួនបានអនុញ្ញាតឲ្យម្ចាស់រថយន្តនេះដឹកតាមច្បាប់តើបុគ្គលឈ្មោះប៉ក់ជានរណាមានឋានៈជាអ្វីហើយមានសិទ្ធិអាចបញ្ជារថយន្តខម៉ូប្រើប្រាស់ធ្វើឲ្យខូចស្ថាប័នរដ្ឋបើដូច្នេះសូមស្ថាប័នពាក់ព័ន្ធចាត់វិធានការទប់ស្កាត់ជាពិសេសស្ថាប័នសាខាគយខេត្តបន្ទាយមានជ័យនិងខេត្តឧត្តរមានជ័យមេតាសហការជួយអ្នកជនជាទីមេត្រីសហរដ្ឋអាមេរិកបានបញ្ជាឲ្យអ្នកការទូតដែលមិនមានកិច្ចការងារចាំបាច់ចាក់ចែងពីប្រទេសមីយ៉ាន់ម៉ានៅក្នុងសេចក្តីថ្លែងការណ៍មួយបានចេញកាលពីថ្ងៃទី30ខែមីនាបានឲ្យដឹងថាក្រសួងការបរទេសសហរដ្ឋអាមេរិកបានបញ្ជាឲ្យអ្នកការទូតដែលកាន់កិច្ចការងារមិនចាំបាច់ចាក់ចែងពីប្រទេសមីយ៉ាន់ម៉ាចំពេលដែលមានការបង្ក្រាបទៅលើក្រុមបាតុករដែលបានសម្លាប់មនុស្សរាប់រយនាក់ចាប់តាំងពីរដ្ឋប្រហារយោធារបស់ប្រទេសនេះបានចាប់ផ្ដើមមកការបាញ់ឧស្ម័នបង្ហូរទឹកភ្នែកការប្រើប្រាស់គ្រាប់កំភ្លើងជ័រគ្រាប់កំភ្លើងប៉ិតការវាយប្រហារតាមអាកាសត្រូវបានប្រើដោយក្រុមកងកម្លាំងប្រដាប់អាវុធក្នុងការបង្ក្រាបការប្រមូលផ្ដុំជារៀងរាល់ថ្ងៃនៅទូទាំងប្រទេសមីយ៉ាន់ម៉ាដោយក្រុមបាតុករដែលគ្មានអាវុធដើម្បីទាមទារឲ្យមានការស្ដារឡើងវិញនៅរដ្ឋាភិបាលជាប់ឆ្នោតនិងធ្វើការដោះលែងមេដឹកនាំស៊ីវិលលោកស្រីអឹងសានស៊ូជីចំនួនជនស៊ីវិលដែលបានបាត់បង់ជីវិតពីការបង្ក្រាបរបស់យោធាពេលនេះបានកើនឡើងដល់520នាក់ហើយជាមួយនឹងប្រទេសមហាអំណាចពិភពលោកបានបង្កើនការថ្កោលទោសរបស់ពួកគេចំពោះយុទ្ធនាការយោធាបន្ទាប់ពីមានរដ្ឋប្រហារថ្ងៃ1កុម្ភៈយ៉ាងណាមិញការបង្ក្រាបដោយហិង្សាត្រូវបានគេរំពឹងកថាអាចនឹងកើនឡើងជាបន្តទៀត
ការពីពាក់កណ្ដាលខែកុម្ភៈក្រសួងការបរទេសសហរដ្ឋអាមេរិកបានអនុញ្ញាតឲ្យមានការចាក់ចែងដោយស្ម័គ្រចិត្តរបស់បុគ្គលិករដ្ឋាភិបាលសហរដ្ឋអាមេរិកនិងក្រមគ្រួសារនៅចុងខែមីនានេះអ្នកនាំពាក្យក្រសួងការបរទេសបានបញ្ជាក់ឲ្យដឹងថាក្រសួងការបរទេសបានធ្វើការសម្រេចចិត្តក្នុងការអនុញ្ញាតឲ្យមានការចាក់ចែងពីប្រទេសភូមាក្រោមហេតុផលសុវត្ថិភាពនិងសន្តិសុខរបស់បុគ្គលិករដ្ឋាភិបាលនិងអ្នកនៅក្នុងបន្ទុករបស់ពួកគេក៏ដូចជាប្រជាពលរដ្ឋឯកជនដទៃទៀតដែរដែលនេះគឺជាអតិភិបបំផុតស្ថានភាពនៃការចាក់ចេញដែលបានដាក់បញ្ជាមកត្រូវពិនិត្យឡើងវិញយោងតាមស្ថានភាពជាក់ស្ដែងក្នុងកំឡុងពេល30ថ្ងៃគួរបញ្ជាក់ផងដែរថាសហរដ្ឋអាមេរិកអង់គ្លេសនិងសហភាពអឺរ៉ុបបានដាក់ទណ្ឌកម្មដើម្បីឆ្លើយតបទៅនឹងរដ្ឋប្រហារនិងការបង្ក្រាបរួចរាល់ហើយប៉ុន្តែរហូតមកដល់ពេលនេះសម្ពាធការទូតទាំងប៉ុន្មានមិនបានធ្វើឲ្យឧត្តមសេនីយ៍ដឹកនាំរដ្ឋប្រហារមានការបន្ធូរបន្ថយការប្រើហិង្សានោះទេនៅថ្ងៃទី3នៅថ្ងៃពុធទី31ខែមីនាឆ្នាំ2021ប្រេសីដអង្គការសហប្រជាជាតិស្ដីពីមីយ៉ាន់ម៉ាបានជំរុញឲ្យមានវិធានការទប់ស្កាត់ទៅនឹងសង្គ្រាមស៊ីវិលចំពោះវិបត្តិដែលកំពុងកើនឡើងរបស់ប្រជាជាតិអាស៊ីមួយនេះថ្ងៃប្រហ័សទី31ខែមីនាប្រេសីដអង្គការសហប្រជាជាតិស្ដីពីមីយ៉ាន់ម៉ាបានទទួលដល់ក្រុមប្រឹក្សាសន្តិសុខឲ្យចាត់វិធានការចំពោះវិបត្តិដែលកំពុងកើនឡើងរបស់ប្រជាជាតិអាស៊ីមួយនេះនឹងធ្វើការប្រមៀនអំពីហានិភ័យនៃសង្គ្រាមស៊ីវិលរួមទាំងការបង្ហូរឈាមដែលជិតនឹងមកដល់នៅពេលដែលរដ្ឋាភិបាលយោធាបង្ក្រាបការតវ៉ាគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យយ៉ាងឃោរឃៅយោងតាមសារព័ត៌មាន AFP បានឲ្យដឹងថានៅក្នុងសម័យប្រជុំបិទទ្វារមួយប្រេសីដពិសេសលោកស្រី Christian Chesner Bergener បាននិយាយថាខ្ញុំសូមអំពាវនាវដល់ក្រុមប្រឹក្សានេះពិចារណាលើរាល់ឧបករណ៍និងវិធីសាស្ត្រទាំងឡាយដែលមានដើម្បីចាត់វិធានការសមូហភាពនិងធ្វើអ្វីដែលត្រឹមត្រូវអ្វីដែលប្រជាជនមីយ៉ាន់ម៉ាសមនឹងទទួលបាននិងការពារកុំឲ្យមានមហន្តរាយដទៃទៀតកើតឡើងលោកស្រីបានបន្ថែមថាលោកស្រីនៅតែបើកចំហសម្រាប់ការសន្ទនាជាមួយពួកយោធាតែបានគូបញ្ជាក់ថាប្រសិនបើយើងរងចាំតែនៅពេលពួកគេបានត្រៀមខ្លួននិយាយស្ថានភាពនឹងកាន់តែអាក្រក់ទៅអាក្រក់ទៅការបង្ហូរឈាមកាន់តែខ្លាំងឡើងគឺកំពុងតែនឹងមកដល់ជាពិសេសគឺហានិភ័យនៃសង្គ្រាមស៊ីវិលគួរបញ្ជាក់ថាមកទល់ពេលនេះមានមនុស្សដល់ទៅជាង520នាក់ហើយដែលត្រូវបានសម្លាប់នៅក្នុងបាតុកម្មប្រចាំថ្ងៃចាប់តាំងពីយោធាបានផ្ដួលរំលំមេដឹកនាំជាប់ឆ្នោតលោកស្រីអឹងសានស៊ូជីកាលពីថ្ងៃ1ខែកុម្ភៈមកគួរបញ្ជាក់ឲ្យដឹងផងដែរថាកាលពីព្រឹកថ្ងៃពុធក្រុមមេធាវីរបស់លោកស្រីស៊ូជីបានឲ្យដឹងថាលោកស្រីមានសុខភាពល្អទោះបីជាត្រូវបានឃុំខ្លួនពីខែមកហើយក៏ដោយលោកស្រីស៊ូជីអាយុ75ឆ្នាំមិនត្រូវបានចេញមកជាសាធារណៈចាប់តាំងពីគាត់ត្រូវបានមេដឹកនាំយោធាទម្លាក់ប៉ុន្តែសមាជិកនៃក្រុមមេធាវីរបស់លោកស្រីឈ្មោះមីនមីនសូត្រូវបានកោះហៅទៅកាន់ប៉ូលីសមួយនៅរដ្ឋធានីណៃពីដោសម្រាប់ការប្រជុំវីដេអូជាមួយគាត់បច្ចុប្បន្នលោកស្រីកំពុងប្រឈមនឹងការចោទប្រកាន់ពីបទឧក្រិដ្ឋជាអាតហើយការផ្តន្ទាទោសអាចមើលឃើញថាលោកស្រីនឹងត្រូវបានរារាំងមិនឲ្យចូលក្នុងឆាកនយោបាយអស់មួយជីវិតលោកអ្នកនាងជាទីមេត្រីយោងតាមសារព័ត៌មាន CNA កាលពីថ្ងៃពុធទី31ខែមីនាមកនៅកម្ពុជាបានដឹងថាក្រុមហ៊ុន Biotech Pfizer បានប្រកាសអំពីវ៉ាក់សាំងការពារជំងឺ COVID-19 របស់ពួកគេមានប្រសិទ្ធភាព 100% ប្រឆាំងទៅនឹងវីរុសកូរ៉ូណាសម្រាប់ក្មេងអាយុ12ទៅដល់15ឆ្នាំកាលពីយប់ថ្ងៃពុធទី31ខែមីនាមកនៅកម្ពុជាក្រុមហ៊ុន Biotech Pfizer បានប្រកាសថាវ៉ាក់សាំងការពារ COVID-19 របស់ពួកគេមានប្រសិទ្ធភាព 100% ប្រឆាំងនឹងវីរុសកូរ៉ូណាសម្រាប់ក្មេងអាយុ12ទៅ15ឆ្នាំខណៈដែលបាច់ដំបូងនឹងផ្ដល់ឲ្យក្មេងជំទង់មុនឆ្នាំក្រោយក្រុមហ៊ុន Biotech Pfizer បានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមគ្នាមួយថាការសាកល្បងដំណាក់កាលទី3បានធ្វើឡើងលើមនុស្សវ័យជំទង់ចំនួន 2,260 នាក់នៅក្នុងសហរដ្ឋអាមេរិកហើយលទ្ធផលបង្ហាញថាវាមានប្រសិទ្ធភាព 100% យើងមានគម្រោងបញ្ជូនតន្ន័យទាំងនេះទៅឲ្យនាយកតកសហរដ្ឋអាមេរិក FDA ដើម្បីស្នើសុំលើការអនុញ្ញាតឲ្យប្រើប្រាស់ជាបន្ទាន់នៅប្រមាណសប្តាហ៍ខាងមុខនេះនិងទៅនាយកតកផ្សេងទៀតនៅជុំវិញពិភពលោក
Pfizer Biotech គឺជាវ៉ាក់សាំង COVID-19 ដំបូងបង្អស់ដែលត្រូវបានអនុម័តនៅប្រទេសលោកខាងលិចទាំងសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបបានយល់ព្រមលើការប្រើប្រាស់វ៉ាក់សាំងនេះសម្រាប់មនុស្សដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅហើយចាប់ពីពេលនោះមកវាត្រូវបានគេប្រើប្រាស់សម្រាប់មនុស្សពេញវ័យរាប់លាននាក់នៅក្នុងប្រទេសជាង65គូបញ្ជាក់ថាក្រុមហ៊ុន Pfizer Biotech បាននិយាយកាលពីថ្ងៃអង្គារថាខ្លួនកំពុងខិតខំប្រឹងប្រែងយ៉ាងខ្លាំងដើម្បីផលិតថ្នាំបង្ការចំនួន 2.5 លានដុសនៅឆ្នាំនេះហើយកាលពីសប្តាហ៍មុនពួកគេក៏បានចាប់ផ្ដើមធ្វើការសិក្សាដំណាក់កាលដំបូងលើកុមារដែលមានអាយុពី5ទៅ11ឆ្នាំផងដែរនោះមកជូនដោយ Vicam Vicam ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមុខគេនៅកម្ពុជា